ូឡូញនឹងក្លាយជាសមាជិកអង្គការ NATO ដំបូងគេដែលបញ្ជូនយន្តហោះចម្បាំងទៅអ៊ុយក្រែនប្រធានាធិបតីប៉ូឡូញលោក Andrzej Duda កាលពីថ្ងៃប្រហ័សទី16ខែមីនាបាននិយាយថាទីក្រុងវ៉ាស៊ូវីនឹងបញ្ជូនយន្តហោះចម្បាំង Model MiG-29 ចំនួន4គ្រឿងដំបូងទៅកាន់ប្រទេសអ៊ុយក្រែនដែលជាការផ្គត់ផ្គង់យន្តហោះចម្បាំងលើកដំបូងបង្អស់ពីរដ្ឋសមាជិកអង្គការ NATO អ៊ុយក្រែនបានស្នើម្ដងហើយម្ដងទៀតដល់សម្ព័ន្ធមិត្តលោកខាងលិចឲ្យបញ្ជូនយន្តហោះចម្បាំងខណៈដែលខ្លួនកំពុងទន្ទឹងរង់ចាំយន្តហោះចម្បាំង Model F-16 ទំនើបរបស់សហរដ្ឋអាមេរិកប៉ុន្តែរហូតមកដល់ពេលនេះគ្មានប្រទេសលោកខាងលិចណាមួយបានបដិញ្ញាផ្ដល់យន្តហោះចម្បាំងដល់ទីក្រុងគៀវឡើយការបញ្ជូនយន្តហោះចម្បាំងណាមួយទៅឲ្យអ៊ុយក្រែននឹងបង្កឲ្យមានការអភិវឌ្ឍដ៏សំខាន់មួយនៅក្នុងជម្លោះហើយនឹងជំរុញការការពាររបស់ទីក្រុងគៀវប្រឆាំងនឹងការវាយប្រហារដោយមីស៊ីលនិងយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ីប៉ូឡូញបានកំពុងខិតខំប្រឹងប្រែងដើម្បីបញ្ជូនឧបករណ៍សង្គ្រាមបន្ថែមទៀតទៅកាន់អ៊ុយក្រែននិងបញ្ចូលលោកខាងលិចឲ្យធ្វើតាមប្រទេសខ្លួនបន្ថែមលើនោះលោកដូដាបានលើកឡើងថាបច្ចុប្បន្នប៉ូឡូញមានយន្តហោះមីករាប់សិបគ្រឿងដែលខ្លួនបានទទួលពីអតីតសាធារណរដ្ឋប្រជាធិបតេយ្យអាល្លឺម៉ង់ដែលនឹងត្រូវបញ្ជូនទៅអ៊ុយក្រែនក្នុងពេលឆាប់ៗនេះទន្ទឹមគ្នានោះអ្នកនាំពាក្យយោធាអ៊ុយក្រែនម្នាក់បានលើកឡើងថាក្រុងគៀវដឹងគុណជាខ្លាំងចំពោះប្រទេសប៉ូឡូញយ៉ាងណាមិញអ្នកនាំពាក្យកងទ័ពអាកាសអ៊ុយក្រែនលោកយូរីអ៊ីកណាតបានអះអាងថាយន្តហោះចម្បាំង Model MiG នឹងមិនដោះស្រាយលើតម្រូវការចាំបាច់របស់ខ្លួននោះទេប៉ុន្តែវានឹងជួយពង្រឹងសមត្ថភាពវាយប្រហាររបស់កងកម្លាំងប្រដាប់អាវុធអ៊ុយក្រែន។